សួស្តីទាំងអស់គ្នាហើយយើងនឹងត្រឡប់មករៀនមេរៀនរបស់យើងបន្តទៀតតកតងជាមួយនឹងការប្រើប្រាស់ be ហើយនិង have យើងមើលនៅក្នុងចំណុចយើងបែងចែកជាប្រមាណនៅក្នុងហ្នឹងយើងនៅក្នុង grammar summary របស់យើងទី1គឺតកតងជាមួយនឹង be របស់យើងនេះណាអញ្ចឹង be របស់យើងនៅក្នុង be តើយើងអាចបំបែកចេញជាប្រមាណដែរយើងមើលនៅក្នុងវង have is are ហ្នឹងគឺស្ថិតនៅក្នុងអីជាការ present អីចឹងទៅហើយពេល was ហើយនឹង were គឺយើងអាចប្រើនៅក្នុងការជា past អីមួយចឹងណាឥឡូវយើងកន្លែងមកមើលការប្រើប្រាស់របស់វានៅចំណុចទី1នេះគឺយើងប្រើប្រាស់ we can use adjective បទថ្មីគុណនាម noun or expression of place after be យេអញ្ចឹងយើងមើលយើងអាចប្រើគុណនាមនាមឬក៏បញ្ជាក់នៅទីកន្លែងយើង express នេះបញ្ជាក់ណាឥឡូវយើងកន្លែងមកមើលឧទាហរណ៍ទី1 she is late នេះជាអីជាគុណនាម I'm hungry ណា I'm hungry គឺជាអីជាគុណនាមដូចគ្នា you a doctor អូខេនិងមួយទៀត is everyone is everybody here យើង here នេះបញ្ជាក់ពីទីកន្លែងណាអញ្ចឹងយើងមើលនៅក្នុងចំណុចនេះគឺជាគុណនាមដែលយើងប្រើជាមួយនឹង to be is ហើយ subject របស់យើងជា she am នៃសារ subject របស់យើងជា I អញ្ចឹងយើងប្រើ am hungry គឺឃ្លាន are you a doctor តើអ្នកគឺជាវិជ្ជបណ្ឌិតម្នាក់ទេអញ្ចឹងនេះ doctor នេះគឺជាអីជា noun ណាយើងមិនទាន់កន្លែងហ្នឹង is everybody here យើងគេសួរថាតើអ្នករាល់គ្នាអ្នកទាំងអស់គ្នាហ្នឹងនៅទីនេះដែរទេអញ្ចឹង to be ទាំងអស់ដែលយើងបានឃើញនេះគឺយើងប្រើប្រាស់ដោយលក្ខណៈជាគុណនាមជានាមនិងការបញ្ជាក់ន័យឲ្យទីកន្លែងដែលយើងអាចប្រើប្រាស់ be របស់យើងបាននៅក្នុង is am are ឃើញទេអូខេឥឡូវយើងបន្តទៀត we use a special structure with be there is អញ្ចឹងមានចំណុចមួយទៀតដែលយើងអាចប្រើជា structure ប្រយោគជាពិសេសមួយដែលយើងប្រើ be ហ្នឹងនៅជា structure there is ដើម្បីឲ្យ to introduce things to say that they exist អញ្ចឹងថាយ៉ាងម៉េច there is ហ្នឹងដើម្បីអីដើម្បីណែនាំឬក៏បង្ហាញទៅលើអ្វីដែលយើងនិយាយថាពួកវាហ្នឹងនឹងមានវាយើងមានន័យថា there is ហ្នឹងយើងបកថាមាន there is ហ្នឹងយើងអាចសរសេរកាត់បានដែរណា there's a strange woman at the door គឺមានអីគឺមានស្ត្រីដ៏សម្ដែងម្នាក់នៅទ្វារមានន័យថានៅមាត់ទ្វារនៅកន្លែងទ្វារហ្នឹង there are some letters for you អញ្ចឹងយើងអាចប្រើ there is និង there are អញ្ចឹង there is ហ្នឹងសំដៅទៅលើជានាមមួយចាប់ពីមួយហើយបើសិនជាយើងប្រើ there are សំដៅទៅលើនាមហ្នឹងចាប់ពី2ឡើងទៅណាមានសម្បត្តិមួយចំនួនសម្រាប់អ្នកអូខេអញ្ចឹងមួយចំនួនហ្នឹងវាចាប់ពី2ឡើងទៅគឺយើងប្រើ there are តោះណាអញ្ចឹងយើងតន់ពីចំណុចហ្នឹងណាទី1គឺយើងប្រើ be ហ្នឹងដើម្បីបញ្ជាក់ទៅលើគុណនាមនិងបញ្ជាក់ពីទីកន្លែងទី2គឺយើងប្រើជា sentence structure ពិសេសមួយដែលយើងអាចប្រើវាដើម្បីណែនាំពីអ្វីមួយដែលមានទី3ដែលយើងប្រើជាមួយនឹង be របស់យើង can be an auxiliary verb in progressive tenses and passive អញ្ចឹងយើងអាចប្រើ be ហ្នឹងដល់ជាកិរិយាសព្ទអី
cái gia sọc chùm núi bởi dương nâng nơi nóng cả present continuous nào một tiết chia cả passive đấy progressive nó cứ smile present continuous hay passive một tiết nhưng mà cái này như cái thì ưu tố hóa she is working cái tiết progressive tenses đấy nhưng với cái tiết progressive cái này như thế này anh mới tiết it was made in Hong Kong dân thà víaត្រូវបានបង្កើតឡើងនៅ Hong Kong ឃើញទេមួយណាគឺជា progressive មួយនេះគឺជា progressive ហើយមួយនេះគឺជាអីមួយនេះគឺជា passive ណាអូខេឥឡូវយើងមកតមក have អញ្ចឹងយើងមើល have របស់យើងមានប្រមាណចំណុចនៅក្នុង have in present មាន have និង has ហើយ had គឺយើងអាចប្រើនៅក្នុងការជា past អីចឹងទៅតោះឥឡូវយើងមើលនៃការប្រើប្រាស់3ចំណុចដែលគេនិយាយនៅក្នុង have អញ្ចឹង have របស់យើងទី1គឺយើងអាចប្រើ we can use have or have got អញ្ចឹងនៅក្នុងនេះគឺយើងអាចប្រើ have ក៏បានឬក៏ have got ក៏បានដែរ to talk about position អីគេ position សំដៅទៅលើកម្មសិទ្ធិឬក៏ការកាន់កាប់អីមួយអញ្ចឹងដោយសារតែ how នឹង how គាត់នឹងយកគាត់ថាមានអីមួយអញ្ចឹងមានឡានមានកង់មានអីអញ្ចឹងគេហៅ position អូខេ relationship នេះ relationship ទំនាក់ទំនងអញ្ចឹងមានទំនាក់ទំនង and some other ideas ហើយមានជាគំនិតមួយចំនួនអញ្ចឹងទៅអញ្ចឹងមាន3ចំណុចនៅក្នុង how ឬក៏ how គាត់ហ្នឹងដើម្បីនិយាយទី1គឺ position ទី2 relationship និងទី3គឺតកតងជាមួយនឹងគំនិតទីផ្សេងតោះឥឡូវយើងក៏លេខមកមើលឧទាហរណ៍របស់យើង do you have a car តែអ្នកមាន do you have a car តើអ្នកមានឡានទេអញ្ចឹង have របស់យើងគឺគេសួរថាមានតើអ្នកមានឡានទេតើអ្នកមានឡានមួយទេទី2ទៀត I don't have any brothers and sisters អីមួយខាងនេះច្បាស់ជាងតោះ I don't have any brothers and sisters អូខេអញ្ចឹងយើងบอกថាខ្ញុំមិនមានបងប្រុសបងប្អូនប្រុសឬក៏បងនិងបងប្អូនស្រីទេទីនេះយើងบอกថាមាននេះអូខេហើយទី2នៃឧទាហរណ៍យើង and has got a headache has got ហ្នឹងយើងบอกថាមានទៀតទេយើងអាចថាវាមានឬក៏កើតឡើងហើយមានតកតងជាមួយនឹងអារម្មណ៍ឬក៏គំនិតដែលយើងគិតហ្នឹងណា and has got a headache บอกថាម៉េច headache บอกថាឈឺក្បាលអញ្ចឹងមានន័យថាអានហ្នឹងគាត់ឈឺក្បាលអានឈឺក្បាលអូខេយើងบอกអញ្ចឹងយើងបកធ្វើម៉េចក៏បានដែរឲ្យតែមានន័យស្ដាប់បាននិងយល់តោះឥឡូវយើងតទៀតទី2គឺថា and we can use have to talk about some kinds of action ចឹងអាចនិយាយពីប្រភេទនៅប្រភេទសកម្មភាពអីជាច្រើន action ហ្នឹងគឺសកម្មភាពឧទាហរណ៍ I'm going to have a shower ហ្នឹងគឺមួយទឹកផ្កាឈូកអញ្ចឹងខ្ញុំនឹងទៅមួយទឹកផ្កាឈូកអញ្ចឹងថាទឹករបស់យើងមិនមានទឹកធំទេអាចមានជាទឹកផ្កាឈូកដើម្បីមួយទឹកអញ្ចឹងយើងប្រើពាក្យ have a shower ហ្នឹងគឺមួយទឹក What time do you have breakfast អញ្ចឹងគេសួរថាតើមកប្រហែលអ្នកញ៉ាំបាយពួកអញ្ចឹងណានេះជាប្រភេទនៃសកម្មភាពមួយទៀតយើង have នឹងគឺយើងអាច can also be an auxiliary verb in perfect tenses ចាអញ្ចឹង have ហ្នឹងក៏ជាកិរិយាសព្ទជំនួយមួយនៅក្នុង perfect ដែរការលេខ perfect ដូចឧទាហរណ៍ដែលយើងឃើញ
I haven't seen her all day ខ្ញុំមិនបានឃើញគាត់ឬទេឬសក់ all day មានថាអាចថាតតែសោះមិនដែលឃើញគាត់តែតតែសោះ we knew that he had taken the money យើង had taken គឺជា past perfect ទេនេះនៅក្នុង perfect tense របស់យើងអានេះជា present perfect នៅក្នុងប្រយោគបរិសេធហើយមួយនេះគឺនៅក្នុង past perfect របស់យើងអញ្ចឹងយើងអាចប្រើបានជា present មាន have ឬក៏ has អាស្រ័យទៅលើ subject របស់យើងហើយ had របស់យើងហ្នឹងគឺយើងអាចប្រើគ្រប់ subject แบบsubject ពី subject pronoun របស់យើងបានដោយយើងប្រើ had ហ្នឹងជាអតីតកាលអូខេអញ្ចឹងតើអ្នកទាំងអស់គ្នាអូខេបើសិនជាយើងមានចម្ងល់អីទាក់ទងជាមួយនឹងមេរៀនយើងអាច comment នៅខាងក្រោមនៃវីដេអូបានហើយបើសិនជាចង់ទទួលបាននៅមេរៀនបន្តទៀតយើងចូលទៅចុច subscribe ហើយនឹងចុចលើរូបកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីហើយនៅម៉ោងក្រោយ teacher នឹងបង្ហាញតាក់ទងជាមួយនឹងការធ្វើលំហាត់ review តាក់ទងមួយមេរៀនមួយនេះបន្ទាប់ពីយើងធ្វើលំហាត់ហើយយើងកែហើយ teacher នឹងបង្ហាញនៅមេរៀននៅក្នុងវីដេអូថ្មីមួយទៀតហើយនឹងបន្តពីមេរៀនមួយនេះអូខេអញ្ចឹងសង្ឃឹមថាយើងនឹងយល់ទាំងអស់គ្នាហើយបើសិនជាអត់យល់យើងអាច comment សួរនៅខាងក្រោមបានអរគុណច្រើន